ាណាអ្នកជំនះផុតចំណុចចាប់ដើមមានន័យថាអ្នកដើរដល់ពាក់កណ្ដាលផ្លូវហើយពួកអាចចំណុចចាប់ដើមវាពិបាកណាស់សំខាន់រឿងការយល់គ្នាឲ្យបានច្បាស់ការជឿជាក់ទៅលើភាពល្អត្រឹមត្រូវរបស់យើងនឹងជាចំណុចដំបូងដែរក្នុងដំណើរឆ្ពោះទៅរកជោគជ័យបងលាចេញមកពីគណៈបកសំស៊ីមិនមានន័យថាបងមិនដឹងពីឧបសគ្គទេបងដឹងទាំងអស់ប៉ុន្តែបងមានខ្លាចទេវាមើលទៅគេនិយាយថាយើងខ្លាហានតែបងមានអារម្មណ៍ថាដូចមិនដឹងខ្លាហានអីបងវាជាធម្មជាតិរបស់យើងដែរវាអត់ខ្លាចអូមកតែប្រៃខ្មោចចឹងគេឃើញគេខ្លាចគ្រប់គ្នាគេដើរទៅគេខ្លាចគ្រប់គ្នាប៉ុន្តែគេនៅតែទៅគេខ្លាចគ្រប់គ្នាដល់ពេលយើងកើតមកវាអត់ខ្លាចអត់ខ្លាចនឹងដែលយើងធ្វើបានយូរគេគ្រប់គ្នាគេចង់បានតំណែងចង់បានទួលនីតិចង់បានអីវាជារឿងធម្មតារបស់មនុស្សសាមញ្ញតែយើងវាអត់រឿងនឹងដល់ពេលអត់រឿងនឹងយើងដើរក្នុងចំណោមអ្នកណាក៏គេមិនអាចទិញយើងបានព្រោះយើងអត់មានអារម្មណ៍ញាប់ញ័រនឹងអស់ហ្នឹងសំខាន់គឺយើងចង់ធ្វើអ្វីដែលយើងយល់ថាត្រឹមត្រូវតែប៉ុណ្្នឹងឯងហើយភាពត្រឹមត្រូវនឹងទៀតសោះវាអត់មានតាក់ទងជាមួយនឹងប្រយោជន៍ផ្ទាល់ខ្លួននេះវាមានតែការលះបង់អ្នកមកកន្លែងហ្នឹងលះបង់ដើម្បីធ្វើរឿងមួយដែលជាប្រយោជន៍ដល់អ្នកគ្នានឹងសម្ព័ន្ធដើម្បីវិជាតបតៃគឺធ្វើការនៅលើមនោគមវិជ្ជាមួយដែលជាប្រយោជន៍របស់យើងទាំងអស់គ្នាកណ្ដាប្រជាប្រកបពលត្រូវគាត់ចូលរួមតែគណៈបដតីទៀតក្រមនយោបាយមានប្រយោជន៍ផ្សេងគេប្រមូលគ្នាគេប្រមូលលុយគ្នាដើម្បីដាក់ហ៊ុនគ្នារួចហើយយកលុយហ្នឹងដើម្បីទៅធ្វើការហើយប្រជាប្រដ្ឋហ្នឹងត្រូវបានគេបោកប្រាស់ប្រាប់ថាគេឲ្យនេះឲ្យនោះអញ្ចឹងសម្រាប់សម្ព័ន្ធដើម្បីប្រជាតបតៃបើហូជីមិញគាត់និយាយថាម៉េចទេកាន់តែប្រជាប្រដ្ឋចូលរួមស្អីក៏វាអត់ចេះរីងស្ងួតដែរសម្ព័ន្ធព្រឹត្តិការណ៍មួយមួយធំធំណាដូចសមាជអីយើងឯង100,000ដុល្លារយើងចំណាយទៅកូរ៉េ100,000ចំណាយហើយតែយើងធ្វើការចូលរួមប្រជាប្រដ្ឋចូលរួមហើយគាត់ចូលរួមពួកគាត់ពាល់ត្រូវថានេះគឺជារបស់គាត់អ្នកនៅមុខគេរាប់តាំងពីប្រធានរហូតដល់សមាជិកស្នូលដល់ទៅទៀតសត្វតអ្នកបបាក់ជាងគេសត្វតអ្នករែកចម្រែកច្រើនជាងគេគាត់មានតអគុណយើងទៀតដែលយើងនៅពីមុខអត់មានពីណាតដើមនេះជាលក្ខណៈមួយដាច់ដោយឡែករបស់សម្ព័ន្ធដែលខុសពីអ្នកដទៃមនុស្សយើងណាបើយើងយកពាក្យរបស់គេថារួចហើយមកអាកັດសកម្មភាពរបស់យើងត្រូវឈប់ឬត្រូវទៅមុខនោះវាទៅណាក៏មិនរួចដែរពីព្រោះមនុស្សគេថាតែចឹងហើយវាមិនកើតទេវាអីទេអីទេចឹងវាមិនសំខាន់គេថាវាសំខាន់យើងយល់ខ្លួនយើងអត់ដល់ពេលយើងធ្វើទៅ4 10ឆ្នាំទៅវាបានជាអញ្ចេះបានចុះអឺគ្រាន់បាហើយវាតែចឹងប៉ុន្តែយើងលូនក្រាប4 10ឆ្នាំហ្នឹងអា4 10ឆ្នាំហ្នឹងគេថាឲ្យយើងមកមាត់ថាវាមិនកើតទេគេទៅស៊ីផឹកបាត់ទៅហើយយើងធ្វើការងាររបស់យើងអញ្ចឹងបានថាមនុស្សដែលនិយាយវាអត់មានគិតពីតម្លៃរបស់ខ្លួនតម្លៃពាក្យសម្ដីរបស់ខ្លួនកុំសំបីតារិះគុណសំបីតតសើក៏ខ្ញុំអត់មានរំភើបញាប់ញ័រនេះឯងវាអត់មានតម្លៃសម្រាប់តសើអញ្ចឹងរិះគុណអញ្ជើញវាអត់មានតម្លៃអីសម្រាប់ដាក់បន្ទុកយើងនេះយើងជាអ្នកដឹកនាំណាយើងមិនមែនកតុយវងណាយើងជាមេវងណាសពថ្ងៃអ្នកនយោបាយសឹងកតុយវងប្រជាពលរដ្ឋក៏ចង់បានអីអាចង់បាននឹងខុសឬត្រូវនឹងកតុយវងតាមប្រជាពលរដ្ឋកតុយវងចំណែកយើងវិញប្រជាពលរដ្ឋតលិចបើយើងយល់ឃើញថាតលិចកើតយើងអោសមកណាយើងអត់មានតាមកតុយវងដើម្បីរកស្លឹកឆ្នោតទេណាគណៈបពប្រឆាំងនេះសឹងតែកតុយវងមនុស្សនៅកតុយវងធ្វើអ្នកដឹកនាំគេមិនកើតទេ
បងឆ្លោះតាំងពីនៅក្នុងគណៈបកសំនឹងស៊ីបងមិនឆ្លោះដើម្បីប្រយោជន៍ផ្ទាល់ខ្លួនទេបងក្បាលមួយតែឯងក៏អីតំណាងរាស្ត្រមានប៉ុន្តែបងឆ្លោះរឿងទស្សនៈហ្នឹងហ្មងរឿងធំជាងគេបំផុតគឺបងមានអារម្មណ៍ថាมันអាចប្រើគណៈបកមួយហ្នឹងដើម្បីទៅសម្រាប់វាសនាប្រទេសជាតិបានពីព្រោះមនុស្សដែលគេរើសមកហ្នឹងវាពលអស់ទៅហើយមានន័យថាលក្ខណៈបបធានហ្នឹងស្រូបបានមកមនុស្សចឹងបើយើងកែមានន័យថាយើងរំលាយចោលទាំងអស់វាសល់តែឈ្មោះមនុស្សវាអស់ហើយពីព្រោះមនុស្សហ្នឹងវាជាមនុស្សដែលប្រធានស្រូបមកមនុស្សវាចឹងយើងចង់កែតម្រង់ហ្មងបើមនុស្សវាចឹងហើយហើយដល់ពេលងាកទៅគណៈប្រជាជនពួកគ្នាលោកយុរ៉ាន់តៃហ៊ុនសែនគេថាគាត់នឹងចេះពង្រួមយកតាមនេះមកខូចហ្នឹងហើយវាច្រើនទៅដូចកណោខ្មៅងាប់ហ្នឹងហើយដល់ពេលយើងចង់យកគណៈបកមួយទៅលៀងគណៈបកហ្នឹងហើយធនធានមនុស្សយើងដូចតែគ្នាខ្ញុំមិនបងដើរចេញមកប្រយគេថាបងក្បត់មកថាគេថាថាទៅខ្ញុំឲ្យអ្នកឯងថារហូតដល់លៀងខ្លួនឯងមិនមែនលៀងខ្ញុំទេលៀងខ្លួនឯងពីពួកអ្នកឯងនិយាយពាក្យអត់ពិតដល់ពេលអាភាពស្មោះត្រង់ការលះបង់ភាពជាគំរូវាស្រូបទាញមនុស្សដែលមានធៀបដូចយើងឲ្យស្រក់ទឹកភ្នែកចូលរួមក្នុងចលនាយើងដោយស្មោះត្រង់អត់មានភាពជាគំរូវាមានតែលុយវាមានតែតំណែងទៅតាក់គេបើយើងមានភាពជាគំរូអាភាពជាគំរូរបស់យើងការលះបង់ធំជាងគេរបស់ប្រធានរបស់យើងនោះវាស្រូបឲ្យមនុស្សស្រក់ទឹកភ្នែកចូលរួមក្នុងចលនារបស់យើងអានឹងយើងច្បាស់ខ្លួនយើងនៅថាយើងអញ្ចឹងបើច្បាស់ខ្លួនយើងហើយទៅទីមួយច្បាស់ពីចិត្តតើមានតកាលះបង់ដើម្បីប្រទេសជាតិមែនអត់ចិត្តយើងទី2ទស្សនៈរបស់យើងក្នុងការដោះស្រាយបញ្ហាប្រទេសជាតិវាច្បាស់ថាអញ្ចឹងហើយនៅមិនដែលប្រែប្រួលណាបើពីនឹងច្បាស់ហើយកាន់ក្បាលមីក្រូនិយាយទៅវាមិនមែនជារឿងរបស់យើងតែម្នាក់ឯងទេវាជារឿងរបស់ប្រជាពលរដ្ឋប្រទេសជាតិទាំងមូលអាប្រទេសជាតិទាំងមូលមានន័យថាគណៈបកប្រជាជនក៏នៅក្នុងដែរចុះបើគណៈបកប្រជាជនគេផ្ាល់ត្រូវថាយើងធ្វើដើម្បីជាតិដែរវាមិនលំបើយើងធ្វើត្រូវហើយនឹងធ្វើដើម្បីជាតិហ្នឹងវាមិនសំខាន់តែយើងឈ្នះឆ្នោតឯណាវាមិនសំខាន់តែយើងកាន់ការងារប្រទេសជាតិណាវាសំខាន់ត្រង់ថាប្រទេសយើងដើរត្រង់ផ្លូវហើយយើងចង់បានគឺដើរត្រង់ផ្លូវហើយបើគណៈបកសង្គ្រោះជាតិគឺថាតើតើបានមកអញយងមានអីល្អឃើញគេធ្វើល្អក្តៅក្រហាយយងវាមិនឈ្នះខ្លួនឯងមិនមិនឈ្នះគេគឺមិនឈ្នះខ្លួនឯងអញ្ចឹងបានយុវជនអស់នោះងាប់មកប៉ះយុវជនសម្ព័ន្ធនេះសុំទោសជួយមិនបានទេយុវសម្ព័ន្ធយុវជនសម្ព័ន្ធកូនអ្នកក្រីក្រចូលគណៈបកអត់មានយុវជនណាមួយអត់បងលុយបងលុយដំណើរការបករាប់ម៉ឺនរាប់ម៉ឺនព្រឹត្តិការធំធំចំណាយលុយមិនចេះតិចសម្ព័ន្ធធ្វើបានដូចគេទៅកន្លែងណាក៏ធ្វើបានឯងគេមិនយល់ពីយើងវាអត់សំខាន់ទេវាសំខាន់យើងយល់ពីយើងយើងអត់10ឆ្នាំដែលបងឈរនៅលើកន្លែងហ្នឹងអូនបងគ្មានដាល់ទៅហៅពីណាមួយចូលក្នុងបករបស់បងទេបើភាពជាបងមិនអាចអូសមនុស្សឲ្យចូលក្នុងបកបានបងយល់ថាបងគ្មានត្រូវការថែមគោលនយោបាយជាគន្លឹះសម្រាប់យុវជនសម្រាប់កសិករសម្រាប់អីបើភាពជាបងណាមិនអាចស្រូបមនុស្សស្រីឲ្យមកស្រឡាញ់បងណាបងអត់មានថែមលុយថែមឡានអូយអូនណាបងរស់ស៊ីអញ្ចេះបងមានទួនាទីបងមានឡានអូនការជាមួយបងមកចេះចុះបងអត់មានថែមគឺភាពជាបងបើស្រូបទាញមនុស្សមកបានគឺមកអញ្ចឹងបានគេសួរគោលនយោបាយរបស់បងចំពោះយុវជនចំពោះអីបងអត់ដែរឆ្លើយបងថាបងប៉ុណ្ណឹងបើភាពជាបងមិនអាចអូសអ្នកទាំងអស់គ្នាឲ្យចូលមកបានបងគ្មានថែមគោលនយោបាយស្អីដែលជាប្រយោជន៍ទៅដល់អ្នកឯងតាមផ្នែកមួយមួយនេះអ្នកឯងមកទីនេះមានតកាលះបងមួយដើម្បីជាតិអ្នកធ្វើបានធ្វើបានទៅទៅបងថា
ឮថាបាក់មួយមួយខេតមួយមួយនឹងចង់ចោះចូលទៅនេះបងប្រាប់ថាមិនបាច់ទៅទេវាពុំមានតម្លៃសម្រាប់ជើងទេឲ្យវាទៅចោះអត់ទេគេរៀបចំកម្មវិធីទៅបញ្ចុះបញ្ចូលឲ្យយកមកវិញខ្ញុំថាប្រពន្ធខ្ញុំកុំថាទៅដល់ខូចខ្លួនសូម្បីតែខ្ញុំដឹងថាមានអារម្មណ៍ជាមួយនឹងប្រុសផ្សេងខ្ញុំឲ្យគេទៅមានតែអារម្មណ៍ខ្ញុំឲ្យគេទៅវាគ្មានតម្លៃសម្រាប់អស់មនុស្សអញ្ចឹងទេអញ្ចឹងសម្ព័ន្ធអ្នកនៅជាមួយសម្ព័ន្ធអញ្ជើញអ្នកឯងអស់ពកតបសម្ព័ន្ធបានអញ្ជើញស៊ីអត់ស៊ីឃ្លានលមូលលបគ្នានៅតែម្ដុំអត់ទៅណាទេអ្នកណាឲ្យលុយប្រមាណក៏អត់ទៅដែរវាសុបាយចិត្តនឹងការងារដែលវាលះបង់ណែយើងធ្វើប៉ុណ្ណឹងបានតែឈ្នះគណៈប្រជាជនបានគេថាយើងអាយងគណៈប្រជាជនខ្ញុំថាទៅថាទៅថាតើអ្នកឯងលេខខ្លួនទៅខ្ញុំមើលឃើញថាគណៈបកសង្គ្រោះជាតិនឹងវាវាយមិនឈ្នះគណៈបកប្រជាជនទេអញ្ចឹងចង់ឈ្នះគណៈបកប្រជាជនដូសិនណាដូសិនណាឈ្នះខ្លួនឯងសិនចាំឈ្នះគេគឺថាយើងពយល់ប្រជាប្រដ្ឋឲ្យយល់ពីសេចក្តីល្អយល់គណៈបកប្រជាជនតែអ្នកឯងដូមិនទាន់ការយល់របស់ប្រជាប្រដ្ឋអ្នកឯងត្រូវតែឈ្នះឆ្នោតត្រូវតែធ្លាក់ឆ្នោតប៉ុន្តែបើក្នុងករណីដែលអ្នកឯងដូតាមប្រជាប្រដ្ឋបានដែលយើងពយល់អ្នកឯងយកឈ្នះឆ្នោតទៅយកទៅយកថាយើងសប្បាយចិត្តទៅព្រោះបានដល់គោលដៅអ្នកអាចធ្វើយ៉ាងបានលុះថាតអ្នកឈ្នះខ្លួនឯងអ្នកលែងចង់បានប្រយោជន៍ផ្ទាល់ខ្លួនអ្នកចង់បានតែរឿងជាតិមែនគណៈបកសង្គ្រោះជាតិធ្វើមិនបានទេពួកនឹងអត់ឈ្នះខ្លួនឯងទេបានខ្ញុំថាចេញមកព្រាមអូគេថាខ្ញុំឈរគេថាអូអាចទៅមើលថាពួកចេញទៅមុនអាលាយអស់ហើយខ្ញុំថាមុនវាមិនច្បាស់លាស់វាតដើមតំណែងវាអត់បានតំណែងបានវាចេញទៅអញក៏អីតំណែងរៀសអញច្បាស់លាស់ណាកុំយកក៏អីតំណែងរៀសមកសកត់ខ្ញុំសំខាន់សម្រាប់តែមនុស្សចង់បានទេសម្រាប់ខ្ញុំអត់ចង់បានអ្នកឯងយល់ច្រឡំធំហើយពីរឿងខ្ញុំអ្នកឯងសាកមើលកុំកាន់ធរប្រមាទប្រពន្ធលោកថាធរប្រមាទជាធរនាំទៅរកសេចក្តីវិនាសផ្ទះរាល់តដងឆេះដោយសារអ្នកឯងអីអ្នកឯងប្រមាទអ្នកឯងដុតទៀនដុតធូបអីទៅនឹងរួចហើយអ្នកឯងប្រមាទថាវាមិនអីអ្នកឯងទៅបាត់រួចបានឆេះផ្ទះហ្នឹងអ្នកឯងមើលឃើញខ្ញុំអ្នកថាកតិចភ្លើងទូចមួយវាមិនឆេះអីទេអ្នកឯងសាកមើលទៅចុះអាមុនអ្នកឯងប្រមាទបាន2ដងប្រមាទបាន2 3ដងប្រមាទបានវាចំអាចចំណុច1ណាឯងនឹងស្គាល់ខ្ញុំធ្វើឲ្យអ្នកឯងស្គាល់ធွာប្រមាទជាធွာនាំទៅរកសេចក្តីវិនិច្ឆ័យខ្ញុំចេញមកទាំងរំភើយមកវេទិកាដំបងដៃខ្ញុំប្រាប់គ្នាដល់10នាក់ឯងមិនដល់10នាក់ឯងទៅវេទិកា10 5មកផ្ទះវិញអត់មានមនុស្សស្ដាប់តែខ្ញុំយល់ថាចំណុចចាប់ដើមគឺវាអញ្ចឹងខ្ញុំមើលទ្រឹស្ដីមើលគេថាម៉េចឯងកាលណាអ្នកជំនះផុតចំណុចចាប់ដើមមានន័យថាអ្នកដើរដល់ពាក់កណ្ដាលផ្លូវហើយពួកអាចចំណុចចាប់ដើមវាបាក់ណាបើអ្នកជំនះលើអាចចំណុចចាប់ដើមបានមានន័យថាអ្នកដើរបានកណ្ដាលពាក់កណ្ដាលផ្លូវហើយដល់ពេលឥឡូវខ្ញុំដេកយុវជនខ្ញុំធ្វើការហើយណាខ្ញុំដេកកំណត់ខ្ញុំថាហើយណាងាប់ហើយជោគជ័យធំណាស់សម្រាប់ជាតិរបស់យើងខ្ញុំមិនខ្វល់ពីរឿងខ្ញុំជោគជ័យសំខាន់គឺប្រជាប្រដ្ឋចេះកាលណាប្រជាប្រដ្ឋចេះគាត់ជ្រើសរើសគណៈបកណាក៏ល្អដែរគណៈបកណាមិនល្អគាត់មិនទៅជ្រើសរើសឯងចប់ហើយតែប៉ុណ្ណឹងខ្ញុំប្រាប់ថាទុកសម្ព័ន្ធជាកូនពៅចុងក្រោយបំផុតអ្នកអញ្ជើញទៅទៅរកគណៈបកណាល្អឃើញល្អទៅគាត់ធ្វើគណៈបកនោះបើរកមិនបានចាំមកសម្ព័ន្ធទុកជាកូនពៅពួកយើងច្បាស់ណាស់តំណែងរបស់យើងយើងច្បាស់ណាស់អាស័យដូចជារបស់យើងវាសំខាន់គឺជឿជាក់លើខ្លួនឯងហ្នឹងហ្មងចេញមកដោយទំនុកចិត្តណាយួរកបុកចេញមកពីរដ្ឋសភាខ្ញុំគាត់កំណត់ហេតុខ្ញុំថាខ្ញុំគ្មានខ្លាចបន្តិចហមមានខ្លាចបានតិចតែមកពីព្រោះបរាជ័យរបស់ខ្ញុំមិនមែនជាបរាជ័យរបស់ខ្ញុំជាបរាជ័យរបស់ប្រជាប្រដ្ឋដែលខ្ញុំមិនអាចបើកបង្ហាញការបិទជូនប្រជាប្រដ្ឋបានមិនមែនជាជោគជ័យមិនមែនជាបរាជ័យរបស់ខ្ញុំបរាជ័យរបស់អ្នកសង្គ្រោះមិនមែនជាបរាជ័យរបស់អ្នកសង្គ្រោះទេគឺបរាជ័យអ្នកដែលគេសង្គ្រោះអត់បានគេលងទឹកយើងខំប្រឹងស្រងយើងស្រងគេមិនបានមិនមែនបរាជ័យយើងទេបរាជ័យអ្នកលងទឹកខ្ញុំច្បាស់នោះណាបានចេញមកដោយទំនុកចិត្តខ្ញុំដាច់ខ្លាចទេមែនខ្ញុំដាច់ខ្លាចទេហើយខ្ញុំមិនដដែលទៅហៅពីណាឲ្យមកគ្រប់គ្រងខ្ញុំខ្ញុំមិនដដែលទៅឲ្យព
ីណាមកចុះកសែតខ្ញុំខ្ញុំមិនដាល់ទៅលវលពីណាចង់ចុះចុះពីណាមិនចង់ចុះឥឡូវរត់តែពេលដេកមិនបានផងមែនតោះ